សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំសូមបង្ហាញតាក់ទងទៅនឹងគន្លឹះមួយតាក់ទងនឹងត្រង់ចំណុច show hidden icon គឺអ្នកទាំងអស់គ្នានឹងឃើញកន្លែង alert Windows security auxiliary command គឺយើងចុចបែបហ្នឹងមកវាចេញសញ្ញាពណ៌លឿងគឺវា recommend តាក់ទងទៅនឹងបញ្ហាផ្សេងៗទី1គឺអាចឲ្យយើង scan កុំព្យូទ័ររបស់យើងតាមរយៈកម្មវិធី Windows Security នេះដោយសារតែយើងខាន scan you វានឹង alert ប្រាប់យើងកន្លែងត្រង់ចំណុចនេះកន្លែងពណ៌លឿងបាទក៏ប៉ុន្តែត្រង់ចំណុចមួយទៀតបើសិនជាអ្នកទាំងអស់គ្នាក៏លេខមកឃើញបញ្ហាបែបនេះគឺ virus street protection នេះគឺវាណែនាំឲ្យយើងក្នុងការ set up OneDrive សម្រាប់ file recovery option in case of the ransomware attack មានន័យថាគឺឲ្យយើង set up OneDrive ដើម្បីធ្វើការ backup ទិន្នន័យរបស់យើងការពារនៅពេលដែលមាន ransomware attack មកកាន់កុំព្យូទ័ររបស់យើងមេរោគប្រភេទ ransomware នឹង attack មកកាន់កុំព្យូទ័ររបស់យើងមានន័យថាគ្រប់គ្រង driver គ្រប់គ្រង drive របស់យើងបានគ្រប់គ្រងទិន្នន័យរបស់យើងបាននោះទិន្នន័យរបស់យើងអាចនឹងបាត់បង់អញ្ចឹងហើយយើងគួរតែ set up OneDrive ដើម្បី backup ទិន្នន័យនៅពេលដែលយើងធ្វើការរួចគឺចូលទៅកាន់នៅលើកុំព្យូទ័រយើងផង backup ទៅកាន់ទិន្នន័យទៅកាន់ Google OneDrive ផងដែរអញ្ចឹងអ្នកទាំងអស់គ្នាគួរតែមាន account OneDrive មួយបាទឬក៏យើងចុចពាក្យ set up OneDrive នេះមកបន្ទាប់មកវានឹងចេញចំណុចបែបនេះបាទគឺ OneDrive set up OneDrive គឺយើងត្រូវបញ្ចូលនៅ account OneDrive របស់យើងបាទ account OneDrive របស់យើងឧទាហរណ៍ខ្ញុំសូមបញ្ចូលសិនបាទ account OneDrive របស់យើងគឺបញ្ចប់ដោយ @outlook.com បាទគឺជា account របស់ Microsoft បាទដែលយើងអាចផ្ទុកទិន្នន័យ free ឥតគិតថ្លៃបាន 5G ដែរបាទសម្រាប់ backup ទិន្នន័យរបស់យើងបើសិនជាអ្នកទាំងអស់គ្នាត្រូវការលើសពី 5G អាចធ្វើការបង់ថ្លៃបានអូខេយើងចុច sign in មកដើម្បីយើងភ្ជាប់ជាមួយទៅនឹង OneDrive របស់យើងបាទអូខេបន្ទាប់ពីភ្ជាប់រួចហើយទិន្នន័យរបស់យើងគឺវាដាក់ថា OneDrive មកកាន់ folder OneDrive ហើយវានឹងធ្វើការ check backup នេះដាក់ cloud ហ្នឹងគឺវាតទៅនឹង upload បើសិន tick ហ្នឹងគឺវា upload រួចហើយគឺវាតទៅនឹងfolder របស់យើងទៅទៅនឹង folder នៅក្នុង drive C របស់យើងបាទជាដើមមានឯកសារដែលយើង save នៅក្នុង drive C គឺវា load ចូលទៅក្នុង personal របស់យើងនឹងហើយអូខេក្រឡេកមកមើលកន្លែង virus street protection គឺវានឹង alert ទៅជា tick គឺវា tick ហើយមានន័យថាវាមានសុវត្ថិភាពចំពោះ computer របស់យើងហើយដែលបានធ្វើការ set up នៅ OneDrive ក៏ដូចជាយើង scan អីចឹងគឺវានឹងចេញ tick បែបនេះបើយើងខាន់ scan you ក៏វាអូខេវានឹងមិនចេញនោះទេវាចេញពណ៌ alert ប្រាប់យើងអញ្ចឹងណាបាទអូខេយើងក៏លេខមកខាងក្រោមនេះវិញគឺវាចេញសញ្ញា tick ឲ្យយើងហើយបាទគឺបើសិនជាអ្នកទាំងអស់គ្នាមានបញ្ហាត្រង់កន្លែង Windows Security Alert ពណ៌បែកពណ៌លឿងហ្នឹងអ្នកទាំងអស់គ្នាអាចមកមើលនៅក្នុងនេះហើយធ្វើតាមអ្វីដែលខ្ញុំបានបង្ហាញជូននោះអ្នកទាំងអស់គ្នានឹងអាចទទួលបាននឹង tick បែបនេះទាំងអស់គឺវានឹងបញ្ជាក់ពីសុវត្ថិភាពកុំព្យូទ័ររបស់យើងបានផងដែរអរគុណច្រើនសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទសូមជម្រាបលា